្ញុំប្រការណាខ្ញុំសូមក្រាបថ្វាយបង្គំសម្តេចព្រះអគ្គមហាសង្ឃរាជទាំងពីរគណៈសម្តេចព្រះធរណុធរៈគ្រប់ព្រះអង្គជាទីសក្ការៈសម្តេចព្រះជ័យសេនាទាបាញ់និងលោកជំទាវសម្តេចព្រះរៀមសម្តេចឯកឧត្តមលោកជំទាវអស់លោកលោកស្រីនាយទាហាននាយទាហានរងនិងពលទាហានដែលបានអញ្ជើញចូលរួមនៅក្នុងឱកាសនេះសូមគោរពបងប្អូនជនរួមជាតិដែលបានអញ្ជើញចូលរួមនៅក្នុងឱកាសនេះជាទីស្រឡាញ់ថ្ងៃនេះខ្ញុំប្រកាសថាខ្ញុំពិតជាមានការរីករាយដែលបានមកជួបជុំជាមួយបរិយាជនប្រសងគ្រប់ព្រះអង្គឯកឧត្តមលោកជំទាវសម្តេចឯកឧត្តមលោកជំទាវអស់លោកលោកស្រីជួបរួមជាតិនៅក្នុងពិធីជួបជុំរំលឹកខួបអនុស្សាវរីយ៍នៃការបញ្ចប់សង្គ្រាមតាមរយៈនយោបាយឈ្នះឈ្នះផងការសម្ពោធដាក់ឲ្យប្រើប្រាស់នៅវិមានឈ្នះឈ្នះផងនិងសម្ពោធដាក់ឲ្យប្រើប្រាស់នៅមហាវិទ្យាល័យឈ្នះឈ្នះដែលតបជាប់ពីផ្លូវជាតិលេខ 6A ទៅដល់ផ្លូវជាតិលេខ 4អមាញ់មិញសម្តេចព្រះជ័យសេនាទាបាញ់បានធ្វើរបាយការណ៍រួចហើយតាក់ទងជាមួយនឹងការសាងសង់នៅវិមាននេះថ្ងៃនេះអ្វីដែលជាចំណុចសំខាន់ដែលខ្ញុំប្រកាសណាខ្ញុំចង់លើកឡើងនៅទីនេះពាក់ព័ន្ធជាមួយនឹងដំណើរជាតិដ៏វែងឆ្ងាយរបស់យើងដែលយើងគួរតែត្រូវបញ្ជាក់នៅក្នុងពេលវេលាមួយសមស្របគឺរយៈពេល20ឆ្នាំបន្ទាប់ពីការបញ្ចប់ដោយជោគជ័យនៃនយោបាយឆ្នះឆ្នះដែលនាំមកនៅការបង្រួមបង្រួមជាតិនឹងឯកភាពទឹកដីជាលើកដំបូងនៅក្នុងប្រវត្តិសាស្ត្ររាប់ពាន់ឆ្នាំរាប់រយឆ្នាំរបស់យើងដំបូងនេះខ្ញុំសូមស្វាគមន៍ចំពោះការចូលរួមទាំងអស់របស់បរិយាជនរបស់សម្ដេចបរិយាជនប្រសងគ្រប់ព្រះអង្គសម្ដេចឯកឧត្តមលោកជំទាវបងប្អូនជួនរួមជាតិក្រុមនោះក៏សូមស្វាគមន៍ចំពោះប្រិយមិត្តបរទេសដែលមានគណៈប្រតិភូមកពីជាន់ខ្ពស់យូធីមកពីសាធារណរដ្ឋសង្គមនិយមវៀតណាមសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមិត្តឡាវព្រះរាជាណាចក្រថៃនិងសាធារណរដ្ឋប្រជាមិត្តចិនព្រមទាំងប្រិយមិត្តបរទេសដែលបានមកចូលរួមអបអរសាទរនៅទីនេះខ្ញុំពិតជាមានការរីករាយជាមួយនឹងព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រនេះហើយខ្ញុំសូមយកឱកាសនេះដើម្បីកោតសរសើរចំពោះក្រុមការងារដែលដឹកនាំដោយសម្តេចទាបាញ់ដែលបានខិតខំកសាងនៅវិមាននេះឡើងមិនគ្រាន់តែជាការកសាងវិមានទេអ្វីដែលសំខាន់គឺ
ឺការប្រមូលចងក្រងឯកសារទាំងឡាយដែលពាក់ព័ន្ធទៅនឹងដំណើរជាតិដ៏វែងឆ្ងាយរបស់យើងពិសេសទាក់ទងទៅនឹងការបញ្ចប់សង្គ្រាមតាមរយៈនយោបាយឈ្នះឈ្នះហើយខ្ញុំក៏សូមយកឱកាសនេះអរគុណផងដែរដែលនៅក្នុងវិមានឈ្នះឈ្នះនេះបានរៀបរាប់មួយផ្នែកតាក់តងទៅនឹងដំណើរជំហានដំបូងនៃការយកជីវិតធ្វើដើមទុនរបស់ខ្ញុំប្រកាសណាខ្ញុំក្នុងការសងគ្រោះជាតិចេញពីរបបប្រល័យពូជសាសន៍ប៉ុលពតខ្ញុំក៏សូមយកឱកាសនេះឧទ្ទិសនៅជោគជ័យនៃការបញ្ចប់សង្គ្រាមតាមរយៈនយោបាយឈ្នះឈ្នះជូនដល់ប្រជាជនកម្ពុជាគ្រប់រូបគ្រប់និន្នាការនយោបាយដែលបានទទួលផលអំពីនយោបាយឈ្នះឈ្នះនេះនយោបាយឈ្នះឈ្នះសន្តិភាពតាមរយៈនយោបាយឈ្នះឈ្នះវាជារបស់រួមរបស់ជាតិកម្ពុជាបើទោះបីជាអ្នកនោះមាននិន្នាការណាក៏ដោយហើយពួកគេមិនទទួលស្គាល់យ៉ាងណាក៏ដោយក៏ប៉ុន្តែគេបានទទួលផលរួចស្រេចទៅហើយអំពីនយោបាយឈ្នះឈ្នះនេះដូច្នេះក្នុងន័យនេះខ្ញុំសូមឧទ្ទិសនៅសមិទ្ធផលនៃនយោបាយឈ្នះឈ្នះនេះជូនចំពោះជនរួមជាតិនៅគ្រប់ទីកន្លែងគ្រប់ទិសទីហើយសូមឲ្យនៅសមិទ្ធផលនៃនយោបាយឆ្នះឆ្នះនេះបន្តនៅគង់វង្សឋិតថេរជាអមតៈនៅលើទឹកដីដ៏កំសត់របស់យើងតទៅទៀតខ្ញុំក៏សូមយកឱកាសនេះសម្ដែងនៅអំណរប្រគុណចំពោះសម្ដេចឪសម្ដេចព្រះនរោត្តមសេនុព្រះបរមរតនកោដ្ឋនិងសម្ដេចម៉ែដែលព្រះអង្គទាំងទ្វេតែងតែប្រទាននឹងការគាំទ្រចំពោះដំណើរការបង្រួមនិងផ្សះផ្សាជាតិដែលនៅទីនេះអនុញ្ញាតឲ្យទូព្រះបង្គំខ្ញុំបកាណាខ្ញុំធ្វើការរំលឹកបន្តិចពាក់ព័ន្ធនឹងទួលនីតិជាប្រវត្តិសាស្ត្ររបស់សម្ដេចព្រះវររាជមេដាជាតិខ្មែរបៃតាជាតិខ្មែរព្រះបរមរតនកោដ្ឋប្រសិនបើមិនប្រងមិនប្រល់នឹងការគ្រប់គ្រងនេះទេយើងពិតជាមិនអាចនឹងសម្រេចនៅការអនុវត្តនៅនយោបាយឆ្នះឆ្នះនេះបានទេព្រះមហាក្សត្រគឺជាព្រះប្រមុខរដ្ឋដូច្នេះចំណុចសំខាន់ដែលយើងចាប់ប្រាំគឺជាបញ្ហាដែលតាក់ទងជាមួយនឹងតុល្យភាពកម្លាំងនោះនៅត្រង់ថាបើប្រៀបធៀបកម្លាំងយោធានៅពេលដែលមានការប្រាច់ខ្លួននៅបៃលិននិងនៅមេឡៃយើងមានត្រឹមតែ2កងពលប៉ុណ្ណោះហើយដែល2កងពលនេះនៅឃ្លាតឆ្ងាយពីគ្នារហូតដល់ជាង100គីឡូម៉ែត្រឯណោះនៅក្នុងចន្លោះកណ្ដាលនៃកងពលទាំងពីរមានរណសិរ្ស250ដែលមានច្រើនកងពល
និងនៅកញ្ជើញដៃមាននៅទិសសំឡូតដែលមានច្រើនកងពលដូច្នេះទោះបីជាប្រឹងប្រែងរៀបចំនៅការត្រៀមបម្រុងដើម្បីជួយស្រោចស្រង់សភាពការតាមរយៈអន្តរាគមន៍កងពលលេខ4របស់រដ្ឋកម្ពុជារបស់រាជរដ្ឋាភិបាលនៅពេលនោះលេខ6នៅបវលដើម្បីជួយសង្គ្រោះនៅទិសមេឡៃនិងអន្តរាគមន៍នៃកងពលលេខ4កងទ័ពធំលេខ4ដើម្បីអន្តរាគមន៍ឡើងជួយទៅបៃលិនក៏ដោយចុះក៏ប៉ុន្តែយើងពិតជាពិបាកស្រោចស្រង់ជាមួយនឹងសភាពការនេះខ្លាំងណាស់កម្រិតនៃកម្លាំងយោធាគឺវាបិទតលយៈភាពខ្លាំងណាស់ទៅហើយប៉ុន្តែអ្វីដែលសំខាន់ជាងទៀតមេដឹកនាំនៃចលនាបះបោមានត្រឹមតែកម្រិតប្រធានកងពលតែប៉ុណ្ណោះគឺអេដាមអ៊ីឈៀននិងអេដាមសុខភាពប៉ុន្តែនៅភាគីម្ខាងទៀតដែលមិនទាន់បះបោគឺនៅមានប្រមុខរដ្ឋនិងនាយករដ្ឋមន្ត្រីខៀវសំផននៅមានប៉ុលពតនៅមាននួនជានៅមានសុនសេនដូច្នេះបើនិយាយពីកម្រិតនយោបាយគឺហាក់ដូចជានៅចាញ់ប្រៀបខ្លាំងណាស់កម្លាំងបះបោងាយនឹងត្រូវទទួលការកំតិចតែម្ដងដូច្នេះវិធីដែលល្អជាងគេយើងត្រូវរកឲ្យឃើញនៅការចាក់ចេញរបស់លោកអៀងសេរីដែលពេលនោះវត្តជុពលពតក៏បានជេរយ៉ាងខ្លាំងទៅលើលោកអៀងសេរីខ្ញុំក៏បានស្នើសុំឲ្យអាយដាមទៀបាញ់អាយដាមទៀចម្រើនដើម្បីទៅរកលោកអៀងសេរីនៅពេលនោះប៉ុន្តែលោកអៀងសេរីត្រូវទទួលនៅការកាត់ទោសដោយតុលាការប្រជាជនកម្ពុជានៅឆ្នាំ1979ដូច្នេះត្រូវធ្វើនីតិសម្បទាឡើងវិញដើម្បីឲ្យលោកហ៊ីងសេរីមានលទ្ធភាពមកធ្វើជាឆាត់នយោបាយឲ្យកម្លាំងបដិខ្លួនរបស់យើងខ្ញុំបានចូលទៅប្រំព្រះបរមរាជវាំងដើម្បីស្នើសុំឲ្យព្រះករុណាព្រះបិតាព្រះអង្គមេត្តាលើកលែងទោសឲ្យលោកហ៊ីងសេរីព្រះករុណាជាអង្គម្ចាស់ព្រះអង្គបានមានព្រះអង្គការឆ្លើយតបថាប្រសិនបើមានការគាំទ្រពីសភា2ភាគ3ខ្ញុំនឹងឡាយបង្ហោះលេខាដើម្បីលើកលែងទោសឲ្យលោកអ៊ីងសេរីពេលនោះខ្ញុំត្រូវធ្វើការជាមួយនឹងសម្ដេចក្រមព្រះនរោត្តមរណរដ្ឋដើម្បីប្រមូលសមាជិកសភារបស់គណៈបកប្រជាជនកម្ពុជានិងគណៈបកហ្វុនស៊ិនប៉ិចឲ្យបានគ្រប់2ភាគ3លើសពី2ភាគ3ដើម្បីទទួលបាននៅការបរិយាជាទោសលើកលែងទោសឲ្យលោកអ៊ីងសេរីយើងយកលោកអ៊ីងសេរីមកធ្វើជាឆាត់នយោបាយដើម្បីដោះស្រាយបញ្ហារវាងកម្លាំងប្រៃខ្លួនជាមួយនឹងកម្លាំង
ដែលនៅរឹងរូសនេះហើយជាចំណុចលេចធ្លោប្រសិនបើមិនមានការលើកលែងទោសឲ្យលោកអៀងសេរីទេលោកអៀងសេរីពិតជានឹងមិនបំពេញនៅបេសកកម្មនេះទេទូព្រះបង្គំនៅចាំនៅបញ្ហានេះហើយទូបង្គំពិតជាអរប្រគុណចំពោះការប្រៀបកាយវិការដែលគ្រប់គ្រងទៅដល់រាជរដ្ឋាភិបាលនៅក្នុងដំណើរការរួមរួមនិងផ្សះផ្សាជាតិទូព្រះបង្គំក៏សូមយកឱកាសនេះថ្លែងថ្វាយចំពោះព្រះករុណាជាអម្ចាស់សម្ដេចព្រះបាទព្រះបរមនាថនរោត្តមសេនីសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដែលជានិច្ចការព្រះអង្គបានគ្រប់គ្រងចំពោះរាជរដ្ឋាភិបាលក្នុងដំណើរការទូតទៅបន្តពីព្រះរាជកិច្ចរបស់បិតារបស់ព្រះអង្គខ្ញុំប្រកាសថាខ្ញុំសូមយកឱកាសនេះអរគុណចំពោះថ្នាក់ដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាដែលបានគ្រប់គ្រងនិងចូលរួមអនុវត្តនៅនយោបាយឈ្នះឈ្នះនេះខ្ញុំអាចបញ្ជាក់នៅទីនេះថាបើទោះបីនេះវាជាកំណត់ផ្ដើមដោយផ្ទាល់របស់ខ្ញុំប្រកាសណាខ្ញុំហើយខ្ញុំប្រកាសណាខ្ញុំក៏ត្រូវដឹកនាំផ្ទាល់ទៅលើការអនុវត្តនៅនយោបាយឈ្នះឈ្នះនេះក៏ប៉ុន្តែបើគ្មានការគ្រប់គ្រងពីសម្ដេចជាស៊ីមពីសម្ដេចហេងសំរិនពីថ្នាក់ដឹកនាំរបស់គណៈបកប្រជាជនគ្រប់លំដាប់ថ្នាក់សមាជិកសមាជិកាដ៏ច្រើនកកររបស់គណៈបកប្រជាជនទីនោះគឺពិតជាមិនអាចសម្រេចនៅជោគជ័យនេះបានឡើយដូច្នេះខ្ញុំប្រកាសថាខ្ញុំពិតជាមានការអរគុណជាមួយថ្នាក់ដឹកនាំគណៈបកនិងសមាជិកសមាជិកានៃគណៈបកប្រជាជនដែលបានចូលរួមអនុវត្តយ៉ាងសកម្មនៅនយោបាយឆ្នះឆ្នះខ្ញុំប្រកាសថាខ្ញុំក៏សូមយកឱកាសនេះអរគុណចំពោះថ្នាក់ដឹកនាំគណៈបកហ្វុនស៊ីមពេញនៅក្នុងក្របខ័ណ្ឌដៃគូនៃរដ្ឋាភិបាលរាជរដ្ឋាភិបាលចម្រុះបើទោះបីជាមានបញ្ហាខ្លះក៏ដោយក៏ប៉ុន្តែយើងក៏បានធ្វើកិច្ចការរួមគ្នាដើម្បីនាំមកនៅជោគជ័យនៃនយោបាយឆ្នះឆ្នះខ្ញុំប្រកាសថាខ្ញុំសូមអរគុណចំពោះអតីតកម្លាំងខ្មែរក្រហមដែលគាំទ្រនៅនយោបាយឆ្នះឆ្នះរបស់ខ្ញុំអរគុណចំពោះបងប្អូនជនរួមជាតិដែលបានគាំទ្រនៅនយោបាយនិងអនុវត្តនៅនយោបាយនេះហើយជាពិសេសអ្វីដែលជាកង្វល់ធំរបស់ខ្ញុំបកការណាខ្ញុំនៅពេលនោះគឺប្រជាជនអាចមានការសងសឹកគ្នាប៉ុន្តែទីបំផុតប្រជាជនកម្ពុជាពុំមានការសងសឹកគ្នាណាមួយនោះទេនោះហើយគឺជាចំណុចល្អដែលធ្វើឲ្យខ្ញុំបកការណាខ្ញុំក៏ដូចជារាជរដ្ឋាភិបាលងាយស្រួលដោះស្រាយបញ្ហាខ្ញុំប្រកាសថាខ្ញុំ
សូមយកឱកាសនេះថ្លែងនូវការអរគុណនិងកោតសរសើរជាពិសេសដល់ប្រណបត្តិកនៃនយោបាយឆ្នះឆ្នះពិសេសសម្ដេចទៀបាញ់អាដាមកែកំយ៉ានអាដាមពលសរឿនអាដាមមាសសុភីអាដាមមូលរឿបឡាក់និងបណ្ដាមេបជាការយុទ្ធវិភាគកងពលធំកងពលតូចបណ្ដាខេត្តដែលនៅជាប់ផ្ទាល់ដូចជាខេត្តកំពតកំពង់ស្ពឺកោះកុងពោធិ៍សាត់បាត់ដំបងបន្ទាយមានជ័យសៀមរាបឧត្តរមានជ័យនិងព្រះវិហារខ្ញុំប្រកាសណាខ្ញុំអាចបញ្ជាក់ថាបើក្រន់តែមានគំនិតហើយគ្មានប្រតិបត្តិក៏អនុវត្តជាក់ស្ដែងទេនោះយើងមិនអាចសម្រេចនៅជោគជ័យមួយក្នុងការរំលត់ភ្លើងសង្គ្រាមដ៏ធំនោះទេខ្ញុំបកការណាខ្ញុំហាក់ដូចជាមានទំនាយថានៅពេលមានអារម្មណ៍ថានៅពេលដែលខ្ញុំបកការណាខ្ញុំមានការសម្រេចចិត្តធំធំនឹងធ្វើកិច្ចការលើបញ្ហាធំធំតែងមានសម្ដេចទៀបាញ់នៅជាប់ខ្លួនជានិច្ចរឿងនេះហាក់ដូចជាទំនាយបានទាយទុកថាអ្នកគឺខ្ញុំคลายទៅជាសេនាឯករបស់ព្រះមហាក្សត្រប៉ុន្តែសម្ដេចទៀបាញ់ក៏คลายទៅជាសេនាឯកដែលនៅជាប់ជាមួយនឹងខ្ញុំនៅក្នុងការធ្វើសក្តិសម្រេចចិត្តនិងប្រណនិងអនុវត្តនៅកិច្ចការទាំងឡាយខ្ញុំពិតជាអរគុណជាមួយប្រណបត្តិកទាំងអស់ដែលអនុវត្តនៅនយោបាយឆ្នះឆ្នះនេះរាប់ទាំងអាយដាមកែវពុងដែលពីមុនយើងចាប់ប្រាំពីអាយដាមកែវពុងតែកែវពុងក៏បានคลายទៅជាប្រណបត្តិកដែរបន្ទាប់ទៅយើងអនុវត្តទៅលើអ៊ីឈៀននិងសុខភាពតែក្រោយមកអ្នកទាំងនោះក៏បន្តคลายខ្លួនទៅជាប្រណបត្តិកក្នុងឋានៈជាកម្លាំងរបស់រាជរដ្ឋាភិបាលឥឡូវនេះខ្ញុំប្រកាសថាខ្ញុំគួរតែត្រូវបញ្ជាក់ថាហេតុអ្វីចាំបាច់ត្រូវមាននយោបាយឆ្នះឆ្នះនេះជាចំណុចដែលខ្ញុំប្រកាសថាខ្ញុំយល់ថាវាមានការចាំបាច់ដើម្បីឲ្យខ្ញុំប្រកាសថាខ្ញុំយកឱកាសដើម្បីថ្លែងនៅថ្ងៃនេះបញ្ជាក់ជូនបន្តិចប៉ុន្តែពេលវេលាវាមិនអនុញ្ញាតច្រើនពេកទេបើសិនជាឲ្យខ្ញុំប្រកាសណាខ្ញុំនិយាយនីតិរឿងនេះគឺខ្ញុំប្រកាសណាខ្ញុំត្រូវការ50ម៉ោងយ៉ាងតិចហើយប្រសិនបើឲ្យខ្ញុំប្រកាសណាខ្ញុំនិយាយទៅតាមរូបភាពដែលបានទុកនៅក្នុងឆ្លាក់នៅទីនេះចាប់ពីថ្ងៃទី20ខែមិថុនាឆ្នាំ1977នៅពេលដែលខ្ញុំប្រកាសណាខ្ញុំចាប់ផ្ដើមយកជីវិតធ្វើដើមទុនដើម្បីតស៊ូរំដោះប្រទេសនេះខ្ញុំប្រកាសណាខ្ញុំត្រូវការ500ម៉ោងយ៉ាងតិចប៉ុន្តែឥឡូវនេះខ្ញុំប្រកាសណាខ្ញុំខិតខំនឹងច្បិចយកនៅបញ្ហាទាំងឡាយ
ដើម្បីបញ្ជាក់ជូនចំពោះជនរួមជាតិនៅក្នុងឱកាសទិវាបុណ្យខួបបុណ្យលើកទី20នៃការបញ្ចប់សង្គ្រាមនៅកម្ពុជាហើយក៏ជាពេលវេលានៃការសម្ពោធនៅវិមានឈ្នះឈ្នះពិតមែនហើយវិមានឈ្នះឈ្នះនៅពេលនេះអំបញ្ញមិញសម្ដេចវិជ័យសេនាទាបាញ់បានស្នើសុំបន្ថែមនៅថវិកាខ្ញុំសូមបញ្ជាក់ជូនជំនួសហើយសម្ដេចទាបាញ់ថាថវិកាដែលយើងប្រើនៅទីនេះភាគច្រើនបំផុតគឺប្រើព្រះថវិការបស់សាលារាជធានីភ្នំពេញឥឡូវនេះថវិកាបានត្រៀមបម្រុងរួចស្រេចទៅហើយបញ្ហាធំបំផុតតើត្រូវការប៉ុន្មាននេះគឺជារឿងគិតព្រោះខ្ញុំហៅអាយដាមប៉ាសុជីវងដែលមុននេះគឺជាអតីតអភិបាលរាជធានីភ្នំពេញមកសួរបញ្ជាក់យើងបានចំណាយជាង12លានដុល្លារសហរដ្ឋអាមេរិករួចស្រេចទៅហើយមិនតាន់គិតអំពីបញ្ហាដីធ្លីនោះទេប៉ុន្តែយើងក៏មានទុនបម្រុងបន្ថែមទៀតតាមតម្រូវការនៃគណៈកម្មការសាងសង់ហើយខ្ញុំសង្ឃឹមថាអង្គការលីលងផាត់ដែលបានរួមចំណែកមួយចំនួនហើយនឹងបន្តរួមចំណែកទៅតាមសំណងពរនៃគណៈកម្មការតទៅទៀតសូមអរគុណទុកជាមុនព្រោះនេះក៏អាចចាត់ទុកថាជាទីកន្លែងមួយដ៏សំខាន់ហើយទីកន្លែងនេះក៏សូមជម្រាបជូនប្រិយមិត្តបរទេសទាំងឡាយឲ្យបានជ្រាបថាវិមានឈ្នះឈ្នះកសាងនៅកន្លែងនេះហេតុអីបានជាត្រូវជ្រើសនៅកន្លែងនេះទីនេះអនាគតនឹងក្លាយទៅជាទីក្រុងរណបហើយកន្លែងដែលត្រូវប្រកួតធ្វើម្ចាស់ផ្ទះស៊ីហ្គេមឆ្នាំ2023គឺនៅតំបន់នេះឯងដែលយើងកំពុងកសាងយ៉ាងមមាញឹកនៅសម្រាប់ការវឹកការប្រកួតទីកន្លែងប្រកួតស៊ីហ្គេមឆ្នាំ2023ដូច្នេះកន្លែងនេះយើងធ្វើមិនមែនជាផ្ទះរបស់ខ្ញុំនោះទេហើយក៏មិនមែនជារបស់អ្នកណាមួយដែរតែជារបស់ជាតិហើយក៏បើកឱកាសឲ្យប្រជាជនកម្ពុជាយុវជននិស្សិតរបស់យើងមកចូលរួមធ្វើការស្រាវជ្រាវនៅទីនេះហើយមកលេងកំសាន្តនៅទីនេះនឹងធ្វើការហាត់ប្រាណឬក៏ចង់ធ្វើអ្វីទៅតាមបំណងរាប់ទាំងការចូលរួមការប្រកួតកីឡាបាល់ទាត់បាល់ទះហែលទឹកនិងវិញ្ញាសាផ្សេងៗនៅតំបន់នេះផងដែរឥឡូវខ្ញុំបកមុននឹងនិយាយទៅដល់បញ្ហាហេតុអ្វីបានជាចាំបាច់ត្រូវមាននយោបាយជ្រើសជ្រះហើយហេតុអ្វីបានជាត្រូវយកថ្ងៃទី29ខែធ្នូយកធ្វើជាថ្ងៃនៃកឆ្នាំ1998ធ្វើជាថ្ងៃជោគជ័យជាថ្ងៃបញ្ចប់នោះ
ខ្ញុំនឹងធ្វើអត្ថាធិប្បាយនៅផ្នែកខាងក្រោមតែខ្ញុំសូមបញ្ជាក់ថាគឺជាថ្ងៃដែលប្រមុខរដ្ឋនាយករដ្ឋមន្ត្រីប្រធានសភានិងគណៈរដ្ឋមន្ត្រីទាំងមូលរបស់ខ្មែរក្រហមបានមកចុះចូលដល់ផ្ទះនាយករដ្ឋមន្ត្រីដែលនៅលើពិភពលោកនេះมันតាន់មានប្រទេសណាមួយដែលមានការចុះចូលកម្រិតនោះទេមានតែតាមកັບចាប់ខ្លួនឬបាញ់សម្លាប់តែប៉ុណ្ណោះក៏ប៉ុន្តែនៅកម្ពុជាយើងមានលទ្ធភាពធ្វើឲ្យប្រធានរដ្ឋនិងជានាយករដ្ឋមន្ត្រីព្រមទាំងគណៈរដ្ឋមន្ត្រីទាំងមូលអាចមកចុះចូលដល់ផ្ទះនាយករដ្ឋមន្ត្រីឥឡូវហេតុអ្វីបានជាយើងត្រូវមាននយោបាយឆ្នេះឆ្នេះយើងត្រូវដឹងពីប្រវត្តិរបស់យើងឲ្យបានច្បាស់ទី1សង្គ្រាមបានចាប់ផ្ដើមពីរដ្ឋប្រហារ18មីនាឆ្នាំ1970ចំណុចនេះគឺជាចំណុចចាប់ផ្ដើមនៃសោកនាដកម្មរបស់ប្រជាជនកម្ពុជារបស់យើងប្រទេសកម្ពុជាដែលធ្លាប់ដែលគេហៅថាជាកោះសន្តិភាពនៅក្នុងដំណាក់កាលនៃសង្គ្រាមវៀតណាមពេលនោះកម្ពុជាដឹកនាំដោយសម្ដេចព្រះនរោត្តមសីហនុបានក្លាយទៅជាកោះសន្តិភាពនេះប៉ុន្តែកោះសន្តិភាពនេះក៏ត្រូវទទួលការគំរាមកំហែងជាបន្តបន្ទាប់ពីសង្គ្រាមនៅវៀតណាមខាងត្បូងតាមការទម្លាក់ក្របបែកជាបន្តបន្ទាប់នៅក្រុមឈ្លានពាននៅពួកឈ្លានពានប៉ុន្តែយើងបានក្លាយទៅជាប្រទេសដែលមានសង្គ្រាមទាំងស្រុងបន្ទាប់ពីរដ្ឋប្រហារដោយលន់នល់សេរីមតៈកិនតាំជើងហីផ្ដួលរំលំសម្ដេចព្រះនរោត្តមសីហនុដែលពេលនោះហើយប្រទេសកម្ពុជាយើងដែលជាប្រទេសពីកោះសន្តិភាពคล้ายទៅជាប្រទេសដែលមានសង្គ្រាមការប្រយុទ្ធគ្នាអស់រយៈពេល5ឆ្នាំជោគជ័យក៏បានធ្លាក់ទៅលើរណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជាក៏ប៉ុន្តែត្រូវបានឆក់ផលដោយពួកប្រឡាយពូជសាសន៍ប៉ុលពតយើងក៏បានជួបប្រទេសនឹងរបបប្រឡាយពូជសាសន៍ប៉ុលពតស្លាប់ក្នុងសម័យសង្គ្រាមដោយក្របបែកក្របផ្លោអស់ច្រើនណាស់ទៅហើយក៏ប៉ុន្តែយើងត្រូវបន្តការស្លាប់នៅក្នុងរបបប៉ុលពតតទៅទៀតត្រង់នេះហើយដែលយើងចាប់ដើមបកកើតឡើងរៀបចំចលនាតស៊ូហើយពេលវេលានេះបើសិននៅក្នុងរយៈពេលជិត40ឆ្នាំមុនពេលវេលានេះគឺជាពេលវេលាវាយលុកដើម្បីឈ្មោះមកដល់មករំដោះទីក្រុងភ្នំពេញនាថ្ងៃ7មករា1979កាលពី40ឆ្នាំមុននោះថ្ងៃ7មករា1979ប្រទេសកម្ពុជាបានរំដោះចេញពីរបបប៉ុលពត
ក៏ប៉ុន្តែយើងត្រូវដឹងថាបញ្ហាមិនត្រង់តែផ្ដួលពួកប៉ុលពតចេញពីទីក្រុងចេញពីអំណាចនោះទេវាគ្រាន់តែជាការប្រះលោទីតាំងរវាងកងយើងធ្លាប់នៅទីក្រុងធ្លាប់នៅក្នុងព្រៃយើងចេញមកនៅក្នុងទីក្រុងឯពួកប៉ុលពតចេញពីទីក្រុងទៅនៅក្នុងព្រៃម្ដងសង្គ្រាមនៅបន្តទៀតมันតន់ជាប់នៅឡើយទេទោះបីជាសន្តិភាពបានកើតឡើងលើចំណែកភាគច្រើននៃដែនដីនឹងពេលវេលាឯសង្គ្រាមកើតឡើងដោយដាច់តែដុំនឹងពេលវេលាខ្លះតែប៉ុណ្ណោះក៏ប៉ុន្តែសង្គ្រាមនេះវាមានឥទ្ធិពលអាក្រក់ដែលជាឥទ្ធិពលទៅលើការអភិវឌ្ឍសេដ្ឋកិច្ចសង្គមកាត់បន្ថយភាពក្រីក្រព្រមទាំងដំណាក់កាលនោះកម្ពុជាត្រូវទទួលការហុំព័ទ្ធយ៉ាងអយុត្តិធម៌ពីសំណាក់ខាងក្រៅរាប់ទាំងអង្គការសហប្រជាជាតិនៅបន្តឲ្យពួកប៉ុលពតអង្គុយនៅទីនោះបើទោះបីជាដឹងថាពួកប៉ុលពតបានសម្លាប់ប្រជាជនកម្ពុជាយ៉ាងច្រើនក្នុងដំណាក់កាលនេះទាមទារឲ្យយើងត្រូវរកដំណោះស្រាយនោះចាប់ផ្ដើមពីសង្គ្រាមនេះហើយដែលយើងត្រូវរកដំណោះស្រាយហើយចំណុចទី2នៅក្នុងទីនេះគឺការរកដំណោះស្រាយដើម្បីបញ្ចប់សង្គ្រាមផ្ដើមចេញពីការចរចាសេនុហ៊ុនសែននៅហ្វែរអង់តារណូនឹងការចរចានៅតាមវេទិកាដទៃទៀតរហូតទៅដល់សន្និសីទទីក្រុងប៉ារីបង្កើតបានជាកិច្ចព្រមព្រៀងមួយដើម្បីដោះស្រាយបញ្ហានោះប៉ុន្តែខ្ញុំសូមបញ្ជាក់នៅទីនេះឲ្យបានជ្រាបថាអ្វីដែលកិច្ចព្រមព្រៀងប៉ារីចង់បានប៉ុន្តែអ៊ុនតាក់មិនអាចសម្រេចបានគឺនៅពេលដែលអ៊ុនតាក់បានដកត្រឡប់ចេញពីកម្ពុជាទៅវិញនៅថ្ងៃទី24ខែកញ្ញាឆ្នាំ1993នៅពេលដែលសភាធម្មនុញ្ញคลายទៅជាសភាជាតិគឺអ៊ុនតាក់បានបន្សល់ទុកឲ្យកម្ពុជាជាប្រទេសមួយដែលមានតំបន់ត្រួតត្រា2និងរដ្ឋាភិបាល2ហើយសង្គ្រាមនៅបន្តឆាបឆេះនៅក្នុងផ្ទៃប្រទេសរបស់យើងអ៊ុនតាក់បានចាយលុយអស់ជាង2000លានដុល្លារសហរដ្ឋអាមេរិកក៏ប៉ុន្តែអ៊ុនតាក់มันអាចសម្បើបញ្ចប់សង្គ្រាមនៅកម្ពុជាបានទេតែយើងក៏មិនភ្លេចគុណរបស់អ៊ុនតាក់របស់អង្គការសហប្រជាជាតិដែលបានរួមចំណែកដោះស្រាយបញ្ហាជាច្រើនសម្រាប់ប្រទេសរបស់យើងហើយខ្លះក្នុងចំណោមភាគី4មានភាគី3ដែលបានចូលរួមនៅក្នុងរដ្ឋាភិបាលរាជរដ្ឋាភិបាលចម្រុះហើយចូលរួមនៅក្នុងការបោះឆ្នោតលើកលែងតែខ្មែរក្រហមក្នុងស្ថានភាពដែលការប្រយុទ្ធនៅបន្តតាមព្រំដែនកម្ពុជាថៃ
ស្ទើរតែស្ទាំងស្រុងត្រូវគ្រប់គ្រងដោយខ្មែរក្រហមសូម្បីតែព្រះវិហារដែលមុននេះកងទ័ពរបស់រដ្ឋកម្ពុជាគ្រប់គ្រងព្រះវិហារប្រាសាទព្រះវិហារក៏ប៉ុន្តែបន្តទៅអតីតរដ្ឋកម្ពុជាបានផ្ទេរទៅឲ្យហ៊ុនតាក់ជាអ្នកគ្រប់គ្រងកងទ័ពខ្មែរក្រហមបានទៅវាយកាន់កាប់ហើយចាប់កងទ័ពហ៊ុនតាក់ចងនៅទីនោះដូច្នេះនៅពេលនោះសូម្បីតែប្រាសាទព្រះវិហារក៏ត្រូវគ្រប់គ្រងដោយខ្មែរក្រហមផងដែរឯនៅផ្ទៃក្នុងប្រទេសនៅតំបន់អរ៉ាល់កប៉ោតកែនកោះស្លាភ្នំវរនៅក្នុងខេត្តកប៉ោតតកែវកំពង់ស្ពឺពោធិ៍សាត់បាត់ដំបងប៉ៃលិនកោះកុងសៀមរាបអណ្ដោមមានជ័យសុទ្ធសឹងតែជាទីតាំងរបស់ខ្មែរក្រហមដោយបោះតាមរបៀបស្ថានភាពស្បែកខ្លាការប្រយុទ្ធដ៏តឹងតែងនៅសមរភូមិប៉ៃលិននៅក្នុងខែមីនានិងខែមេសាគឺជាការប្រយុទ្ធឆ្នាំ1994គឺជាការប្រយុទ្ធដ៏តឹងតែងមួយបន្ទាប់ពីការប្រយុទ្ធនោះក៏មានការចរចានៅឆាងស៊ូននៅសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតកូរ៉េគឺកូរ៉េខាងជើងក្រោមប្រជាធិបតេយ្យភាពរបស់សម្ដេចព្រះនរោត្តមសីហនុដែលពេលនោះខ្មែរក្រហមដឹកនាំដោយខៀវសំផននិងសុនសេនឯខាងរាជរដ្ឋាភិបាលដឹកនាំដោយសម្ដេចជាឈឹមសម្ដេចក្រុមព្រះនរោត្តមរណិតនិងខ្លួនខ្ញុំហើយសម្ដេចជាស៊ីមនិងសម្ដេចក្រុងព្រះនរោត្តមរណិតបានប្រគល់ទួនាទីឲ្យខ្ញុំចរចាជាមួយនឹងខៀវសំផនសម្ដេចព្រះសង្ឃរាជដែលនៅទីនេះមានសម្ដេចទេវវង្សមានសម្ដេចបូគ្រីក៏បាននិមន្តទៅកាន់ទីនោះសម្ដេចព្រះសង្ឃរាជសម្ដេចទាំង5ព្រះអង្គពេលនោះបានបន្ទាត់ខៀវសំផនឲ្យមានការឈប់បាញ់យើងបានស្នើសុំឲ្យមានការឈប់បាញ់នៅនឹងកន្លែងក៏ប៉ុន្តែខៀវសំផនមិនព្រមធ្វើការឈប់បាញ់នោះទេត្រឡប់ពីប្រទេសកូរ៉េខាងជើងវិញខ្ញុំបានព្រួយប្រាំគំនិតដើម្បីធ្វើច្បាប់ដាក់ខ្មែរក្រហមឲ្យនៅក្រៅច្បាប់នោះគឺជាការចាប់ផ្ដើមមួយមិនមែនដាក់ចេញនៅក្រៅច្បាប់ហើយមិនធ្វើការបង្រួបជំរុញជាតិនោះទេយុទ្ធសាស្ត្រ Defeat ក៏បានចាប់ផ្ដើមខ្ញុំក្រន់តែបញ្ជាក់ថា Defeat មិនមែនជានយោបាយមិនមែនជាយុទ្ធសាស្ត្រមិនមែនជានយោបាយទេប៉ុន្តែវាជាយុទ្ធសាស្ត្រមួយក្នុងចំណោមយុទ្ធសាស្ត្រដទៃទៀតដើម្បីឈានទៅរំលាយអង្គការចាត់តាំងនយោបាយនិងយោធារបស់ខ្មែរក្រហមខ្ញុំបានសិក្សាស្វែងយល់អំពីគោលបំណងជាក់លាក់របស់
នាយទាហានពលទាហានរបស់ខ្មែរក្រហមតើគេចង់បានអ្វីនៅពេលដែលមានការចុះចូលរបស់កងទ័ពខ្មែរក្រហមនៅទីនេះនៅទីនោះខ្ញុំតែខិតខំសវ៉ាសទិញដើម្បីសិក្សាអំពីតើអ្វីទៅដែលជាគោលបំណងពិតប្រាកដរបស់បងប្អូននៅទីនោះដូច្នេះហើយបានជាចំណុចដែលយើងបានរកឃើញហើយយើងបានដាក់ចេញនយោបាយឆ្នះឆ្នះខ្លឹមសារស្នូលពិតប្រាកដគឺមានតែ3ទេហើយមិនជាជ្រៅជ្រះទេក៏ប៉ុន្តែចំណុចទាំង3នេះអាចនឹងរំលាយចោលនៅអង្គការចាត់តាំងនយោបាយនៅយុធីរបស់ខ្មែរក្រហមបាននាំមកនៅការបង្រួមបង្រួមជាតិនិងឯកភាពទឹកដីបានទី1ការធានាអាយុជីវិតនិងរូបកាយនេះជាបញ្ហាដ៏មានសារៈសំខាន់បំផុតអ្នកដែលបានប្រាច់ខ្លួនចេញពីខ្មែរក្រហមមិនត្រូវទទួលបាននៅការចាប់ចោះឬក៏ការធ្វើទុកបុកម្នេញរហូតដល់ការសម្លាប់នោះទេដាច់ខាតរឿងនេះគឺជារឿងដែលត្រូវធ្វើដោយប្រុងប្រយ័ត្នបំផុតធានាថាអាយុជីវិតរបស់គេនិងរូបកាយរបស់គេមិនត្រូវបានទទួលការប៉ះពាល់គ្មាននរណាចុះចូលជាមួយយើងយល់ព្រមមកនៅជាមួយយើងនៅពេលដែលគេចាក់ចេញពីជួរមកខាងទៀតហើយត្រូវបានសម្លាប់ឬត្រូវចាប់ដាក់គុកនោះទេចំណុចនេះជាបទពិសោធន៍ធំណាស់ដែលអស់លោកចំណងក្រោយត្រូវបន្តចងចាំចំណុចទី2គឺធានាអាជីពនិងមុខរបរចំណុចនេះក៏ជាចំណុចដ៏មានសារៈសំខាន់ខ្លាំងណាស់ប៉ុន្តែការធានាអាជីពនិងមុខរបរបើសិនជាក្រន់តែនិយាយថាធានាអាជីពនិងមុខរបរហើយมันបានបញ្ជាក់អំពីអត្តន័យរបស់វាក៏ពិបាកដែរយើងខ្ញុំនៅទីនេះបទពិសោធន៍របស់កម្ពុជាពិតជាមិនអាចយកទៅអនុវត្តសម្រាប់ប្រទេសផ្សេងបានទេក៏ប៉ុន្តែវាក៏អាចមានផ្នែកខ្លះអាចជាការស្វែងយល់សម្រាប់ប្រទេសខ្លះនោះដែរយើងខ្ញុំហ៊ានទុកឲ្យអង្គភាពមួយមួយគ្រប់គ្រងដោយខ្លួនឯងអង្គភាពកងទ័ពបើចុះចូលមួយកងពលកងពលនោះត្រូវគ្រប់គ្រងដោយមេទាំងមេទាំងកូនកំភ្លើងរក្សាទុកតដែលក្រន់តែមានការផ្លាស់ប្ដូរឯកសណ្ឋានពីឯកសណ្ឋានរបស់ខ្មែរក្រហមទៅជាឯកសណ្ឋានរបស់រាជរដ្ឋាភិបាលពីការអនុវត្តកាតព្វកិច្ចរបស់ខ្មែរក្រហមវៃរាជរដ្ឋាភិបាលទៅជាការអនុវត្តនៅកាតព្វកិច្ចរបស់រាជរដ្ឋាភិបាលដើម្បីការពារទឹកដី
ចំណុចនេះគឺកន្លែងដទៃអាចនឹងមហានហឺក៏ប៉ុន្តែកម្ពុជាបានមានពិសោធន៍បានធ្វើជោគជ័យរួចស្រេចមកហើយយើងហ៊ានទុកទាំងអស់ដោយគ្មានការរុះរើគ្មានការដកហូតអាវុធរាប់ទាំងរត់ក្រោះដែលនៅតំបន់នោះគ្រប់គ្រងយើងទុករត់ក្រោះទុកកម្លាំងតូចកម្លាំងធំទាំងអស់គ្មានការរុះរើអ្នកធ្វើចវាយក្រស្រុកចវាយខេតក៏នៅបន្តធ្វើចវាយស្រុកចវាយខេតតទៅទៀតក៏ប៉ុន្តែត្រូវអនុវត្តនៅច្បាប់របស់រាជរដ្ឋាភិបាលអ្នកធ្លាប់ធ្វើគ្រូបង្រៀនត្រូវបន្តធ្វើគ្រូបង្រៀនតទៅទៀតក៏ប៉ុន្តែត្រូវដកកម្មវិធីសិក្សារបស់ខ្មែរក្រហមចេញដាក់កម្មវិធីសិក្សារបស់រាជរដ្ឋាភិបាលចូលគ្រូពេទ្យអ្នកណាធ្វើអ្វីគឺធ្វើនៅវិញចំណុចនេះហើយគឺជាចំណុចដែលផ្ដល់នៅការជំនឿទុកចិត្តសម្រាប់បងប្អូនទាំងនោះប្រសិនបើយើងឲ្យបងប្អូនទាំងនោះដកអាវុធបងប្អូនទាំងនោះច្បាស់ណាស់ថានឹងបាត់បង់ជំនឿទុកចិត្តហើយពេលនោះហើយដែលនយោបាយឈ្នះឈ្នះมันអាចមានអាយុរហូតដល់20ឆ្នាំនោះទេកុំថាឡើយដល់20ឆ្នាំសូម្បីតែ2ឆ្នាំក៏មិនអាចបានផងព្រោះវាខ្វះជំនឿទុកចិត្តសម្រាប់គ្នាក៏ប៉ុន្តែយើងខ្ញុំមកដល់ពេលនេះពីកងទ័ព4ភាគីទៅជាកងទ័ពតែមួយតែម្ដងដែលជាចំណុចពិសេសនៃស្ថានភាពប្រទេសរបស់យើងហើយចំណុចទី3នៃនយោបាយឆ្នះឆ្នះគឺការធានាកម្មសិទ្ធិទាំងចលនាទ្រព្យនិងអចលនាទ្រព្យបងប្អូនមានអ្វីគឺរសារនោះមានដីធ្លីប្រមាណគឺរសារដីធ្លីនោះមានម៉ូតូមានឡានមានផ្ទះគឺរសារជាកម្មសិទ្ធិរបស់បងប្អូនការដាក់ចេញនេះអនុវត្តចាប់ដើមរបស់យើងដំបូងគឺធ្វើនៅតំបន់អរ៉ាល់នៅក្នុងខែកុម្ភៈឆ្នាំ1976សូមកុំយល់ច្រឡំថានយោបាយឆ្នះឆ្នះកើតឡើងនៅត្រឹមថ្ងៃទី29ខែធ្នូឆ្នាំ1998អសោះយើងដំណើរការអនុវត្តនៅនយោបាយឆ្នះឆ្នះរយៈពេលជាង2ឆ្នាំជាង2ឆ្នាំគឺចាប់ផ្ដើមពីឆ្នាំពីដើមឆ្នាំ1996រហូតមកបញ្ចប់នៅថ្ងៃទី29ខែធ្នូឆ្នាំ1998ដោយចាប់ផ្ដើមសាកល្បងពីតំបន់អូរ៉ាល់ដែលដឹកនាំដោយលោកកៅពុងនៅពេលនោះខ្ញុំក៏សូមបញ្ជាក់ជូនអំពីចំណុចនេះបន្តិចដែលខ្ញុំធ្លាប់បានបញ្ជាក់ហើយថាពេលនោះយើងបានយកកៅពុងមកចូលមកដល់ទីក្រុងភ្នំពេញហើយក៏បានបញ្ជូនកៅពុងត្រឡប់ទៅវិញបងប្អូនមួយចំនួនបានចោទចែងជាសំណួរចំពោះខ្ញុំថា
បើសិនជាកែវពងមិនស្មោះត្រង់តើត្រូវធ្វើយ៉ាងម៉េចខ្ញុំបានឆ្លើយតបទៅវិញថាមិនលឹះមិនខ្វះប្រសិនបើយើងទុកកែវពងគឺយើងក្រន់ខ្មែរក្រហមបាត់កែវពងត្រឹមតែម្នាក់តែប៉ុណ្ណោះប៉ុន្តែប្រសិនបើបញ្ជូនកែវពងត្រឡប់ទៅវិញកែវពងមិនអនុវត្តខ្មែរក្រហមក៏នៅមានកម្លាំងមិនលឹះមិនខ្វះប៉ុន្តែប្រសិនបើកែវពងដឹកនាំអនុវត្តពិតគឺយើងបានតំបន់អរ៉ាល់ទាំងមូលដោយថាមែនគឺយើងបានតំបន់អរ៉ាល់ទាំងមូលតែម្ដងហើយដែលតភ្ជាប់ទាំងកំពង់ស្ពឺពោធិ៍សាត់រហូតទៅដល់ភាគខ្លះរបស់ខេត្តបរសេនុនិងភាគខ្លះរបស់ខេត្តតកែវនិងកំពតផងដែរផ្ដើមចេញពីបទពិសោធន៍ដ៏ជោគជ័យនេះយើងក៏ចាប់ផ្ដើមពង្រាយនៅនយោបាយឆ្នះឆ្នះនេះទៅកាន់តំបន់ដទៃទៀតហើយជាការកប់ជួតនិងជាភពសំណាងរបស់យើងដែលមាននាយឧត្តមសេនីយ៍ពេលនេះនាយឧត្តមសេនីយ៍អ៊ីឈៀននិងនាយឧត្តមសេនីយ៍សុខភាពដែលដឹកនាំកងពល9415នៅប៉ៃលិនរបស់អ៊ីឈៀននិងសុខភាពដឹកនាំកងពល450នៅមេឡាញ់ធ្វើការបះបោឡើងការបះបោឡើងនេះខ្ញុំសូមបញ្ជាក់បន្តិចថាតាមពិតទៅបងប្អូននៅទីនោះមានបំណងបះបោឡើងប្រហាក់ប្រហែលនៅក្នុងខែមិថុនាឆ្នាំ1996ក៏ប៉ុន្តែខ្ញុំបានស្នើសុំឲ្យបងប្អូនពន្យាពេលសិនទុកឱកាសឲ្យខ្ញុំធ្វើស្បាតធ្វើកិច្ចការងារមួយចំនួនដើម្បីបញ្ជាក់ប្រាប់ជាសារនយោបាយជូនទៅកាន់បងប្អូនអតីតខ្មែរក្រហមពេលនោះបងប្អូនខ្មែរក្រហមថាអ្នកគ្មានបង្អែកគាំទ្រទៀតទេតាមរយៈនៅសកម្មភាពការទូតរបស់ខ្ញុំនៅក្រៅប្រទេសនៅប្រទេសមួយចំនួននៅខាងក្រៅហើយនោះចាត់ទុកថាជាសារនយោបាយដែលមានការគូផ្សំទាំងនយោបាយក្នុងប្រទេសនិងនយោបាយក្រៅប្រទេសដើម្បីទាក់ទាញឲ្យពួកបងប្អូនខ្មែរក្រហមទាំងឡាយបានដឹងថាពួកគេបាត់បង់បង្អែកគាំទ្រអស់ហើយត្រូវបោះបង់ចោលការតស៊ូដូច្នេះនៅក្នុងឆ្នាំ1996និងដើមឆ្នាំ1997យើងក៏បានធ្វើសមារណកម្មទាំងស្រុងនៅភាគខាងត្បូងផ្លូវជាតិលេខ5ទាំងអស់និងក្នុងតំបន់ទន្លេសាបយើងចង់ពន្លឿននៅល្បឿននៃការដោះស្រាយបញ្ហាបញ្ចប់នៅទីតាំងចុងក្រោយនៅអន្លង់វែងប៉ុន្តែជាអកុសល
នៅក្នុងផ្ទៃក្នុងរបស់រាជរដ្ឋាភិបាលនេះពេលនោះបែរជាផ្ទុះអាវុធនៅទីក្រុងភ្នំពេញយើងបានចូលជ្រៅទៅក្នុងតំបន់ខ្មែរក្រហមបែរជាខ្មែរក្រហមត្រូវបានគេនាំចូលមកក្នុងទីក្រុងភ្នំពេញបង្កើតឲ្យមានការវាយប្រយុទ្ធគ្នានៅទីក្រុងភ្នំពេញខែនេះវិញគឺជារឿងមិនតូចតាចទេវាមិនមែនជាការងាយស្រួលទេដើម្បីនឹងដោះស្រាយបញ្ហានេះកាលៈទេសៈនោះជាកាលៈទេសៈដ៏លំបាកសម្រាប់ខ្ញុំក្នុងឋានៈជាអ្នកដោះស្រាយបញ្ហាទាំងពីរទិសមកខាងត្រូវបន្តដោះស្រាយសម្រាប់ស្ថិរភាពរបស់រាជរដ្ឋាភិបាលនៅខាងក្នុងដើម្បីរៀបចំឲ្យមានការបោះឆ្នោតលើកទី2នៅក្នុងឆ្នាំ1998កក្កដា1997មានការប្រយុទ្ធគ្នានៅទីក្រុងភ្នំពេញកក្កដា1998ត្រូវធ្វើការបោះឆ្នោតមួយឆ្នាំក្រោយនៃការប្រយុទ្ធគ្នានៅទីក្រុងភ្នំពេញដូច្នេះទោះបីមានការលំបាកយ៉ាងណាក៏ដោយយើងក៏បានប្រឹងប្រែងដើម្បីជំរុញឲ្យមានការធ្វើសមាហរណកម្មប្រាច់ខ្លួននៅទីតាំងចុងក្រោយនៅឯអន្លង់វែងដែលយោងទៅលើការបរិច្ឆេទថ្ងៃ23ខែមេសាឆ្នាំ1998សម្ដេចបជ័យសេនាទាបាញ់ជំនួសមុខឲ្យខ្ញុំបានធ្វើការទៅធ្វើជាអធិបតីនៃការធ្វើសមាហរណកម្មកម្លាំងខ្មែរក្រហមនៅទីតាំងចុងក្រោយនៅអន្លង់វែងមូលហេតុដែលខ្ញុំមិនបានទៅធ្វើសមាហរណកម្មនៅទីនោះដូចជានៅតំបន់ដទៃទៀតតាកែនកោះស្លាសំឡូតប៉ៃលិនភ្នំព្រឹកមេឡៃនិងតំបន់ខ្លះទៀតគឺបណ្ដាលមកពីខ្ញុំត្រូវកាន់ទុក្ខនៅមរណភាពរបស់ម្ដាយខ្ញុំប៉ុន្តែយ៉ាងណាក៏ដោយទីតាំងចុងក្រោយនោះគឺត្រូវបានសម្ដេចវិជ័យសេនាទាបាញ់តំណាងឲ្យខ្ញុំទៅធ្វើសមាហរណកម្មជាមួយនឹងថ្នាក់ដឹកនាំកងទ័ពដទៃទៀតហើយក៏បាននាំឲ្យប្រជាជននៅខេត្តនៅអន្លង់វែងដែលជាទីតាំងចុងក្រោយបានចូលរួមបោះឆ្នោតតាំងពីឆ្នាំ1998រហូតមកប៉ុន្តែទោះបីជាការធ្វើសមាហរណកម្មទីតាំងចុងក្រោយធ្វើឡើងនៅក្នុងខែមេសាឆ្នាំ1998ក៏ដោយតែសង្គ្រាមមិនទាន់បានបញ្ចប់នៅឡើយទេមូលហេតុនៅត្រង់ថាមេដឹកនាំរបស់ខ្មែរក្រហមគឺមិនទាន់ចោះចូលឬក៏មិនទាន់ចាប់ខ្លួនទាំងអស់នៅឡើយរហូតមកដល់ថ្ងៃ
29ខែធ្នូឆ្នាំ1998ទើបមានការជួបជុំនិងធ្វើការចោះចោលជាផ្លូវការរបស់ប្រធានរដ្ឋនិងនាយករដ្ឋមន្ត្រីគឺសំផតក៏ដូចជាថ្នាក់ដឹកនាំដទៃទៀតនៃកម្ពុជាប្រជាធិបតេយ្យសំណួរចោទសួរថាហេតុអ្វីបានជាត្រូវយកផ្ទះនាយករដ្ឋមន្ត្រីធ្វើជាកន្លែងជួបជុំនិងជានិមិត្តរូបនៃការចោះចោលខ្ញុំសូមបញ្ជាក់ជូនចំពោះជនរួមជាតិថាខ្ញុំមានបំណងផ្ញើសារ3ប្រភេទ3យ៉ាងជូនចេញទៅខាងក្រៅទី1ផ្ញើសារជូនទៅកម្លាំងខ្មែរក្រហមដែលនៅសេសសល់ឲ្យបញ្ឈប់ការប្រយុទ្ធតទៅទៀតព្រោះមេដឹកនាំរបស់អ្នកទាំងនោះត្រូវចោះចូលដល់ផ្ទះនាយករដ្ឋមន្ត្រីរួចស្រេចទៅហើយសារទី2គឺចង់ជម្រាបជូនចំពោះប្រជាជនកម្ពុជាបានជ្រាបថាសង្គ្រាមបានជាប់ទាំងស្រុងហើយប្រជាជនទន្ទឹងរង់ចាំនៅការជាប់សង្គ្រាមនេះដូច្នេះយើងត្រូវតែជូនសារជាក់លាក់តាមរយៈនៃការយកផ្ទះរបស់នាយករដ្ឋមន្ត្រីធ្វើជាទីកន្លែងនៃការជួបជុំនិងជានិមិត្តរូបនៃការចោះចូលឬការស្រុះស្រួលគ្នាតែម្ដងហើយទី3គឺជាសារជូនទៅសហគមន៍អន្តរជាតិសូមអញ្ជើញមកធ្វើវិនិយោគឬធ្វើទេសចរនៅកម្ពុជាព្រោះកម្ពុជាគ្មានសង្គ្រាមទៀតទេនេះជាចំណុចដែលគួរដែលអាចនឹងមានការចោទឡើងជាសំណួរនៅពេលដែលឃើញរូបថតទាំងឡាយដែលមានរូបខៀវសំផតនួនជាអៀងសេរីនិងអ្នកដទៃទៀតដែលជួបជុំគ្នានៅផ្ទះខ្ញុំនៅផ្ទះខ្ញុំដែលខ្ញុំសូមបកស្រាយដែលរឿងនេះមិនធ្លាប់មានការបកស្រាយកាលពីមុននោះទេឥឡូវខ្ញុំសូមនិយាយដោយសង្ខេបអំពីអត្តន័យនិងផលប្រយោជន៍ពិតប្រាកដនៃនយោបាយឆ្នះឆ្នះតើមានអ្វីខ្លះទី1សង្គ្រាមនិងចំនួនប្រដាប់អាវុធត្រូវបានបញ្ចប់ទាំងស្រុងការស្លាប់ឬរបួសឬការប្រត់ប្រាស់ដោយសារសង្គ្រាមមិនមានទៀតទេរយៈពេល20ឆ្នាំចុងក្រោយនេះបងប្អូនត្រូវដាក់តាំងជាសំណួរថាប្រសិនបើរយៈពេល20ឆ្នាំនេះសង្គ្រាមនៅតែបន្តតើជីវិតមនុស្សស្លាប់អស់ប៉ុន្មានពីការប៉ុន្មានត្រូវប្រើថវិកាប៉ុន្មានដើម្បីទ្រទ្រង់ជាមួយសង្គ្រាមនេះហើយតើយើងមានលទ្ធភាពដើម្បីនឹងកសាងប្រទេសដោយសពថ្ងៃនេះឬទេនោះហើយជាសំណួរដែលមនុស្សគ្រប់រូបសូមបីតែអ្នកដែលប្រឆាំងផ្កាប់មុខដល់ណាក៏ដោយ
ក៏សូមទទួលស្គាល់នៅការពិតនេះអ្នកបានចូលមហាវិទ្យាល័យអ្នកបានចូលសាលាអ្នកបានធ្វើដំណើរទៅគ្រប់ទីកន្លែងនៅក្នុងប្រទេសគឺវាបានចាប់ផ្ដើមចេញពីការបញ្ចប់សង្គ្រាមទាំងស្រុងហើយយុទ្ធជនយុទ្ធនារីរបស់យើងគឺมันមានការស្លាប់ឬរបួសឬការប្រត់ប្រាស់គ្នាណាទៀតក្នុងរយៈពេល20ឆ្នាំកន្លងផុតទៅហើយទី2ដំណើរការបញ្ចប់សង្គ្រាមតាមរយៈនយោបាយឆ្នះឆ្នះពីដើមឆ្នាំ1996ដល់ចុងឆ្នាំ1998ជាង2ឆ្នាំនេះយើងមិនបានប្រើប្រាស់ក្របកំភ្លើងសូម3មួយក្របដើម្បីដោះស្រាយនោះទេយើងដោះស្រាយដោយការយោគយល់ជឿជាក់រវាងខ្មែរនិងខ្មែរដោយគ្មានការបង្កប់បញ្ជាពីបរទេសការជឿទុកចិត្តគ្នានេះហើយដែលធ្វើឲ្យយើងមានសន្តិភាពរឹងមាំរយៈពេល20ឆ្នាំកន្លងមកនេះជាចំណុចពិសេសខ្លាំងណាស់ប្រទេសខ្លះមានកិច្ចព្រមព្រៀងឈប់បាញ់ប៉ុន្តែកិច្ចព្រមព្រៀងឈប់បាញ់มันបានអនុវត្តទេទាំងប្រទេសនៅក្នុងតំបន់យើងនេះនិងមានប្រទេសនៅក្រៅតំបន់យើងនេះសុទ្ធតែមានកិច្ចព្រមព្រៀងឈប់បាញ់ក៏ប៉ុន្តែនយោបាយឈ្នះឈ្នះរបស់យើងខ្ញុំពុំមានកិច្ចព្រមព្រៀងណាមួយនោះទេសូម្បីមួយតួអសរក្រាន់តែមានគោលនយោបាយ3ចំណុចដូចដែលខ្ញុំបានបញ្ជាក់តែប៉ុណ្ណោះសូមបញ្ជាក់មើលគ្មានឯកសារណាដែលត្រូវចុះហត្ថលេខាទាំងសងខាងនោះទេអត់ទេប៉ុន្តែយើងខ្ញុំជឿទុកចិត្តគ្នាហើយខ្ញុំចូលទៅកាន់តំបន់អតីតខ្មែរក្រហមខ្ញុំតែងតែនិយាយថានេះមិនមែនជាការចោះចាញ់ឬការសារភាពនោះទេក៏ប៉ុន្តែនេះជាកាតព្វកិច្ចកូនខ្មែរដែលត្រូវខិតខំបញ្ចប់ជំនួសដោយអ្នកជំនាន់មុនបានបង្កើតតែពួកយើងជាក្មេងជំនាន់ក្រោយត្រូវខិតខំរំលត់ពេលនោះម្ដាយខ្ញុំនិងម្ដាយធំខ្ញុំមានការព្រួយបារម្ភខ្លាំងណាស់បន្ទាប់ពីខ្ញុំបានចូលទៅម្ដងហើយគាត់បានឃើញក្នុងទូរទស្សន៍ទាំងម្ដាយបង្កើតទាំងម្ដាយធំបានចូលទៅក្នុងបន្ទប់របស់ខ្ញុំហើយប្រាប់ខ្ញុំថាឯងចូលទៅក្នុងតំបន់របស់គេតើមិនបាច់មិនខ្លាចគេបាញ់សម្លាប់ទីអីពេលនោះខ្ញុំបានឆ្លើយជាមួយនឹងម្ដាយខ្ញុំថាប្រសិនបើស្លាប់ក៏ស្លាប់តែខ្ញុំនឹងអ្នកទៅជាមួយខ្ញុំតែប៉ុន្មានអ្នកតែប៉ុណ្ណោះប៉ុន្តែប្រសិនបើបានមកវិញគឺបានផែនដីទាំងមូលតែម្ដងដោយការគិត
អ្វីក៏វាបានកើតឡើងសម្រាប់ជាតិរបស់យើងរយៈកាល20ឆ្នាំរួចមកហើយផែនដីដែនដីដែលធ្លាប់តែចែកជាជំរាបនេះត្រូវបានឯកភាពទាំងស្រុងចំណុចនេះជាចំណុចដែលមានសារៈសំខាន់យើងត្រូវតែហ៊ានធ្វើហ៊ានទទួលខុសត្រូវហើយត្រូវហ៊ានលះបង់ទើបអាចបង្កើតឡើងនៅសន្តិភាពទោះបីជាកម្លាំងមួយកងពលចូលទៅការពារក៏មិនអាចនឹងទទួលបានជោគជ័យដែរល្អបំផុតទៅគ្នាតិចនិយាយឲ្យមានការជឿទុកចិត្តគ្នាទៅវិញទៅមកជំនឿទុកចិត្តនោះហើយដែលធ្វើឲ្យយើងខ្ញុំមិនចាំបាច់មានកិច្ចព្រមព្រៀងឈប់បាញ់ហើយក៏គ្មានរយៈកាល20ឆ្នាំនេះក៏គ្មានការលេចឡើងណាមួយចំនួនរវាងក្រុមនេះឬក្រុមនោះទេនេះគឺជារឿងដ៏ពិសេសពិសាលបំផុតពីអតីតពីកងតបអតីត4ភាគីមកនៅតែភាគីតែមួយតែប៉ុណ្ណោះហើយคล้ายទៅជាកងតបជាតិតែមួយនៅក្នុងប្រវត្តិសាស្ត្ររបស់ប្រទេសរបស់យើងប៉ុន្តែក៏មានសំណួរមួយចោតចេញមកសួរថាបើនិយាយពីនយោបាយឆ្នះឆ្នះតើហេតុអ្វីបានជាអង្គការចាត់តាំងនយោបាយនិងយោធារបស់ខ្មែរក្រហមត្រូវបានរំលាយចោលចំណុចនេះក៏ជាចំណុចដែលត្រូវចោតសួរហើយវាអាចថាអ្នកដែលនិយមអំពីអួតអាងអំពីកិច្ចព្រមព្រៀងប៉ារីសប្រហែលជាគិតថាយើងកំពុងធ្វើខុសជាមួយនឹងកិច្ចព្រមព្រៀងប៉ារីសព្រោះកិច្ចព្រមព្រៀងប៉ារីសមិនតម្រូវឲ្យរំលាយចោលនៅអង្គការចាត់តាំងរបស់ខ្មែរក្រហមនោះទេតែយើងបានធ្វើទៅតាមរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាដែលមិនអនុញ្ញាតឲ្យមានតំបន់អបគុហេតុអ្វីបានជាអង្គការចាត់តាំងខ្មែរក្រហមត្រូវបានរំលាយទី1អង្គការចាត់តាំងនយោបាយនិងយោធារបស់ខ្មែរក្រហមគឺជាអង្គការចាត់តាំងដែលធ្លាប់រំលោភសិទ្ធិមនុស្សសម្លាប់មនុស្សអបរិយអបអស់រាប់លានអ្នកដែលពួកគេត្រូវទទួលនៅជោគវាសនានៃការរលំរលាយបែបនេះនេះជាចំណុចទី1ចំណុចទី2ពួកគេដើរចេញពីកិច្ចព្រមព្រៀងប៉ារីសដោយខ្លួនឯងហើយផ្ទៃក្នុងរបស់គេបែកបាក់មានការកាប់សម្លាប់គ្នាតាមរបៀបពៀលស៊ីពៀលដោយជាប៉ុលពតបានសម្លាប់រដ្ឋមន្ត្រីការពារជាតិសុនសេនទាំងសុនសេនទាំងភរិយាទាំងកូនទាំងចៅបន្តទៅទៀតតាម៉ុក
បានចាប់ប៉ុលពតយកទៅកាត់ទោសនិងធ្វើការឃុំឃាំងដូច្នេះការបែកបាក់របស់ខ្មែរក្រហមបន្ទាប់ពីការដើរចេញពីកិច្ចព្រមព្រៀងប៉ារីមិនពាក់ឯកាមិនព្រមធ្វើការមិនព្រមចូលរួមបោះឆ្នោតការបែកបាក់របស់គេមិនមែនគ្រាន់តែជាការប្រាច់គ្រួននៅផ្នែកក្រោមទេក៏ប៉ុន្តែក្បាលម៉ាស៊ីនរបស់គេត្រូវបានរង្គោះរង្គើចំណុចទី4ចំណុចទី3គេជាអង្គការចាត់តាំងដឹកនាំបន្តសង្គ្រាមតទៅទៀតដូច្នេះចំណុចនេះតើមានតម្រូវការឲ្យអង្គការចាត់តាំងនេះបន្តជីវិតតទៅទៀតដែលជាក្បាលម៉ាស៊ីនបន្តការដឹកនាំធ្វើសង្គ្រាមប្រឆាំងនឹងរាជរដ្ឋាភិបាលស្របច្បាប់ដែលចេញពីការបោះឆ្នោតដែលរៀបចំដោយអង្គការសហប្រជាជាតិឬទេប៉ុន្តែអ្វីដែលសំខាន់បំផុតគឺនៅចំណុចទី4គឺនៅត្រង់ថានយោបាយឈ្នះឈ្នះរបស់យើងបានប្រមូលកងទ័ពនិងមេដឹកនាំរបស់ខ្មែរក្រហមចុះចូលរួចស្រេចទៅហើយបើគេចង់បន្តទៅទៀតក៏គ្មាននរណាដើរតាមអង្គការចាត់តាំងនេះដែរដូច្នេះបានជាក្បាលម៉ាស៊ីនអង្គការចាត់តាំងនេះត្រូវបានមកចុះចូលដល់ផ្ទះនាយករដ្ឋមន្ត្រីតែម្ដងគឺបានសង្កេតថាអស់មនុស្សតែម្ដងអស់មនុស្សតែម្ដងត្រង់នេះហើយដែលខ្ញុំបាននិយាយថានយោបាយជ្រេះស៊ីដែរជារបស់ខ្មែរក្រហមបានប្រទះនឹងនយោបាយឈ្នះឈ្នះរបស់ហ៊ុនសែនទីបំផុតនយោបាយឈ្នះឈ្នះរបស់ហ៊ុនសែនវាដើរស្របជាមួយនឹងការចង់បានរបស់ប្រជាជាតិនិងប្រជាជនកម្ពុជាដូច្នេះយើងបានកំទេចជាមួយនឹងនយោបាយជ្រេះស៊ីដែរតាមរយៈបំផ្លាញចោលនៅអង្គការចាត់តាំងនយោបាយនិងយោធារបស់ខ្មែរក្រហមឥឡូវចំណុចសំខាន់របស់យើងអំពីដែលលេចចេញអំពីនយោបាយឆ្នះឆ្នះដែលខ្ញុំបានលើកឡើងពីខាងលើទី1ការសង្គ្រាមនិងចំនួនប្រដាប់អាវុធបានបញ្ចប់គ្មានស្លាប់គ្មានប្រតប្រាសគ្មានរបួសក្នុងរយៈពេល20ឆ្នាំចុងក្រោយដំណើរការបញ្ចប់សង្គ្រាមมันមានការប្រើក្របកំភ្លើងហើយដោះស្រាយដោយការយោគយល់គ្នានិងបញ្ជាក់អំពីការរំលាយអង្គការចាត់តាំងនយោបាយនិងយោធាឥឡូវខ្ញុំនិយាយអំពីតក្កិនជាមួយនឹងចំណុចទី3សំខាន់បំផុតគឺនេះជាការឯកភាពទឹកដីជាលើកដំបូងក្នុងប្រវត្តិសាស្ត្រដ៏យូរលង់និងឈឺចាប់របស់កម្ពុជាខ្ញុំសូមរំលឹកជូនប្រជាជាតិកម្ពុជាឲ្យបានជ្រាបថាបើយើងមើលអំពីប្រវត្តិសាស្ត្ររបស់កម្ពុជាត
តាមរយៈមហាបុរសខ្មែរយើងនឹងបានដឹងថាចាប់តាំងពីសម័យក្រោយពញាយ៉ាតនាឆ្នាំ1470ផ្លាយរហូតមកគឺកម្ពុជាតែងមានតំបន់ត្រួតត្រាច្រើនក្នុងពេលតែមួយនៅពេលដែលប្រស័យរាជជាក្រុងរាជតំបន់យើងនៅខាងនេះកន្លែងនេះគឺជាតំបន់សូរិយោទ័យគ្រប់គ្រងតំបន់ចតុមុខគឺជាតំបន់ដែលបឋមរាជជាគ្រប់គ្រងតំបន់រលាភីពោសាត់បាត់ដំបងគឺជាតំបន់ប្រស័យរាជជាគ្រប់គ្រងមិនមែនមានតែសាមកុកនៅក្នុងប្រទេសចិនទេតែមានសាមកុកនៅក្នុងប្រទេសកម្ពុជាក្នុងចន្លោះឆ្នាំ1906ដល់1000យើងចាត់ទុកថាឆ្នាំ1512ដល់ឆ្នាំ1524ក៏មានព្រះរាជាទិសខាងកើតនិងព្រះរាជាទិសខាងលិចព្រះរាជាទិសខាងកើតគឺលួងប្រសាទកនហើយព្រះរាជាទិសខាងលិចព្រះអង្គចន្ទរាជាដែលតាក់តងទៅនឹងអ្នកតាឃ្លាំងមឿងជំទាវខាន់ខៀវនោះឯងហើយនៅខាងកើតក៏មានព្រះរាជវាំងនៅឯព្រៃនគរក្នុងព្រៃនគរក្នុងនេះបើសិនជាយើងមើលឲ្យវិញឲ្យឆ្ងាយជាងនេះប៉ុន្តែអ្វីដែលខ្ញុំចង់បញ្ជាក់យើងត្រូវដឹងថាមុនឆ្នាំ1970មានកម្លាំងប្រវត្តិប្រទេសកម្ពុជាមួយមានតំបន់ត្រួតត្រា4តំបន់មួយគឺត្រួតត្រាដោយរាជរដ្ឋាភិបាលដឹកនាំដោយសម្ដេចព្រះនរោត្តមសីហនុតំបន់ត្រួតត្រាមួយទៀតគឺដឹកនាំពេលនោះគេប្រសិទ្ធនាមថាជាខ្មែរខៀវនៅជាប់ព្រំដែនកម្ពុជាថៃមានការគ្រប់គ្រងទឹកដីខ្លះតំបន់មួយទៀតគឺនៅជាប់ព្រំដែនកម្ពុជាវៀតណាមដែលគេហៅថាខ្មែរសហើយតំបន់មួយទៀតគឺគ្រប់គ្រងក្នុងស្ថានភាពស្បែកខ្លាដែលគេហៅថាខ្មែរក្រហមនាពេលនោះនេះមុនរដ្ឋប្រហារឆ្នាំ1975 70ដល់ឆ្នាំ1970ពីឆ្នាំ1970ដល់1975ប្រទេសកម្ពុជារបស់យើងបានក្លាយទៅជាប្រទេសមួយតំបន់ត្រួតត្រា2មួយគឺគ្រប់គ្រងដោយលន់នល់ដោយមានការគ្រប់គ្រងពីសហរដ្ឋអាមេរិកបន្ទាប់ពីការធ្វើរដ្ឋប្រហារមួយទៀតគឺគ្រប់គ្រងដោយរណសិរ្សរួមរួមជាតិកម្ពុជារបស់សម្ដេចព្រះនរោត្តមសីហនុប្រទេសយើងបានហែកជា2ហើយមានការប្រយុទ្ធប្រឆាំងគ្នាស្លាប់និងរបួសច្រើនណាស់បន្ទាប់ពីថ្ងៃ17ខែមេសាឆ្នាំ1975
ប្រទេសកម្ពុជារបស់យើងក៏បានធ្លាក់ទៅក្នុងរបបបល័យពូជសាសន៍ប៉ុលពតហើយយើងក៏ត្រូវដឹងថាបើទោះបីជាប៉ុលពតមានកម្លាំងខ្លាំងប៉ុណ្ណាក៏ដោយក៏ប៉ុលពតមិនអាចនឹងគ្រប់គ្រងបានទឹកដីទាំងស្រុងនោះទេព្រោះថានៅទឹះនិរដីទឹះពាយ័ព្ទហើយទឹះបច្ចិមខេត្តកោះកុងក៏មានកម្លាំងតស៊ូដែលដឹកនាំដោយអាដាមប៊ូថោនិងភូថោណាក់សៃភូថោនិងសម្ដេចពិជ័យសេនាទៀបាច់នៅទឹះអេសានក៏មានការដឹកនាំការតស៊ូដោយអាដាមប៊ុនមីនិងអាដាមប៊ូថោហើយឆ្នាំ1977និងដើមឆ្នាំ1978ខ្លួនខ្ញុំផ្ទាល់ក៏បានដឹកនាំកសាងកម្លាំងប្រាអាវុធនិងចូលមកផ្ទៃក្នុងប្រទេសនិងគ្រប់គ្រងសម្រាប់ស្រុកខ្លះដូចជានៅមីមុតតំបូងនិងស្រុកស្រួលនៅក្នុងដំណាក់កាលនោះហើយសំខាន់ជាងទៀតនៅថ្ងៃទី25ខែឧសភាឆ្នាំ1978សម្ដេចហេងសំរិនសម្ដេចជាសៀមក៏ធ្វើការបះបោរនៅភូមិភាគបូពាទឹកដែលធ្វើឲ្យពេលនោះកម្លាំងតស៊ូក៏បានគ្រប់គ្រងទឹកដីមួយចំនួនមុននឹងឈានទៅបង្កើតរណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជាយើងក៏បានរួមរំគ្រាដើម្បីព្រួលរំលំរបបបល័យពូជសាសប៉ុលពតដោយមានជំនួយឧបត្ថម្ភពីកងទ័ពស្ម័គ្រចិត្តវៀតណាមបានតាន់ពេលវេលាប៉ុន្តែសង្គ្រាមមិនតាន់ជាប់ទេពេលនោះពិតជាមិនតាន់ជាប់ដោយសារមិនតាន់ជាប់នោះប្រទេសកម្ពុជាក៏បានវិលត្រឡប់ទៅជាប្រទេសកម្ពុជាមួយដែលមានតំបន់ត្រួតត្រា4តំបន់មួយគឺជាតំបន់ត្រួតត្រាដោយរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតកម្ពុជាឬរដ្ឋកម្ពុជាដែលដឹកនាំដែលមានប្រធានរដ្ឋគឺសម្ដេចហ៊ុនសែនប្រធានរដ្ឋសភាគឺសម្ដេចជាស៊ីមនាយករដ្ឋមន្ត្រីគឺមានរូបខ្ញុំតែម្ដងមួយទៀតប្រទេសពេលនោះប្រទេសកម្ពុជាមានរដ្ឋាភិបាល2និងតំបន់ត្រួតត្រា4តំបន់មួយដែលខ្ញុំបានបញ្ជាក់អម្បាញ់មិញគឺរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតកម្ពុជាហើយបន្តមកគឺរដ្ឋកម្ពុជាហើយតំបន់មួយទៀតគឺដឹកនាំដោយរដ្ឋាភិបាលចម្រុះត្រីភាគីរដ្ឋាភិបាលនេះគឺមានតំបន់ត្រួតត្រា3និងកម្លាំងប្រពន្ធ3ដូច្នេះប្រទេសកម្ពុជាមួយមានរដ្ឋាភិបាល2កម្លាំងប្រពន្ធ4និងតំបន់ត្រួតត្រា4យើងមានកិច្ចព្រមព្រៀងប៉ារីសយើងអនុវត្តនៅកិច្ចព្រមព្រៀងប៉ារីសពេលដែលកិច្ចព្រមព្រៀងប៉ារីសត្រូវបានអនុវត្តបន្ទាប់ពីការបោះឆ្នោតប្រទេសកម្ពុជាពីឆ្នាំ1979ដល់1993ប្រ
្រទេសកម្ពុជាមួយតំបន់ទួតាបួនប៉ុន្តែដល់ពេល2ឆ្នាំ1993ដល់ឆ្នាំ1990ចុងឆ្នាំ1998ពេលដែលអ៊ុនតាក់ដកចេញប្រទេសកម្ពុជាមួយមានតំបន់ត្រួតត្រា2រដ្ឋាភិបាល2និងកងកម្លាំងប្រវត្តិ2បន្តសង្គ្រាមតទៅទៀតប៉ុន្តែចាប់ពីថ្ងៃទី29ធ្នូឆ្នាំ1998រហូតមកដល់បច្ចុប្បន្ននេះកម្ពុជាបានក្លាយទៅជាប្រទេសដែលមានតំបន់ត្រួតត្រាតែមួយប្រទេសមួយតំបន់ត្រួតត្រាមួយរដ្ឋធម្មនុញ្ញមួយព្រះមហាក្សត្រតែមួយរាជរដ្ឋាភិបាលតែមួយនិងកងកម្លាំងប្រដាប់អាវុធតែមួយនេះជាលើកដំបូងក្នុងប្រវត្តិសាស្ត្ររបស់យើងខ្ញុំក៏សូមយកឱកាសនេះបញ្ជាក់ជូនថាការធ្វើសមរណកម្មរបស់យើងមិនមែនគ្រាន់តែជាការធ្វើសមរណកម្មខាងនយោបាយនិងរដ្ឋបាលប៉ុណ្ណោះទេខ្ញុំបានប្រាប់ទៅសហការីរបស់ខ្ញុំដូចជាអាដាមទៀបាញ់អាដាមកែកំចាត់អាដាមពលសរឿននិងថ្នាក់ដឹកនាំដទៃទៀតថាការធ្វើសមរណកម្មខាងនយោបាយនិងរដ្ឋបាលមិនគ្រប់គ្រាន់ទេប្រសិនបើយើងមិនយកចិត្តទុកដាក់ទៅលើបញ្ហាការតបជាប់ដូច្នេះហើយបានជាយើងប្រញាប់ប្រញាល់ធ្វើការតបជាប់ហើយជំរុញវិស័យ3ឲ្យដើរមុខគេទី1គឺការតបជាប់គមនាគមន៍ដឹកជញ្ជូនទៅកាន់តំបន់ទាំងឡាយតាមរយៈនៃការបំផ្លាញចោលក្រមមីនដែលពីដើមធ្លាប់តែរាំងស្កាត់ពីតំបន់មួយទៅកាន់តំបន់មួយរួចហើយយើងរុញការតបជាប់បើកផ្លូវសម្រាប់ប្រជាជនធ្វើចរាចរទៅមកទី2រុញវិស័យអប់រំទី3រុញវិស័យសុខាភិបាលដើម្បីឲ្យឃើញថាទាំងអស់គ្នាបានទទួលផលប្រយោជន៍ដោយគ្នាมันមានការរើសអើងនេះជាចំណុចពិសេសនៃការអនុវត្តគោលនយោបាយឆ្នះឆ្នះរបស់យើងគ្មានការរើសអើងណាមួយដែលត្រូវយកមកនោះទេនេះជាចំណុចទី3ដែលខ្ញុំសូមបញ្ជាក់ថាពីទឹកដីដែលធ្លាប់ពីប្រទេសមួយដែលធ្លាប់តែជាតំបន់ត្រួតត្រាច្រើនមិនតិចជាង2ក្នុងពេលតែមួយទៅជាប្រទេសមួយដែលមានតំបន់ត្រួតត្រាតែមួយដែលសូមឲ្យរឿងនេះបន្តកើតនៅជារៀងរហូតនៅលើទឹកដីដ៏អភ័ព្វរបស់យើងខ្ញុំពិតជាមានសំណាងដែលបានកើតឡើងបើទោះបីជាមានបញ្ហាលំបាកតែខ្ញុំពិតជាមានសំណាងដែលបានកើតឡើងរួមដៃជាមួយអស់លោកអ្នកទាំងឡាយរួមដៃជាមួយប្រជាជនកម្ពុជាដើម្បីធ្វើឲ្យទឹកដីដ៏កំសត់
ដែលធ្លាប់តែមានការកាប់សម្លាប់គ្នាคลายទៅជាទឹកដីដ៏មានសวัสดิភាពចំណុចទី4ប្រជាជននៅចិត្តតំបន់ប្រយុទ្ធលែងភ័យខ្លាចដោយពេលមុនពេលដែលមានសង្គ្រាមឪពុកម្ដាយប្រពន្ធកូននិងក្រុមគ្រួសារកងទ័ពឈប់ភ័យព្រួយពីសวัสดิភាពនៃកូនចៅប្តីស្រីខ្លួននៅពេលដែលមានសង្គ្រាមប្រជាជនជួបជុំគ្រួសារឡើងវិញក្រោយពីការព្រាត់ប្រាសពេលមានសង្គ្រាមនេះជាផលប្រយោជន៍ដែលបានកើតចេញមកពីនយោបាយជ្រះឈ្នះមុននេះម្ដាយតែងបារម្ភពីកូននៅពេលដែលកូនចេញច្បាំងប្តីតែងបារម្ភពីកូនប្តីប្រពន្ធតែងមានការបារម្ភពីប្តីនៅពេលដែលប្តីចេញច្បាំងកូនតែងបារម្ភពីឪពុកនៅពេលដែលឪពុកចេញច្បាំងប៉ុន្តែរយៈពេល20ឆ្នាំកន្លងមកនេះពុំមានការព្រួយបារម្ភទៀតទេប្រជាជនដែលធ្លាប់រស់នៅហើយคลายទៅជាជនភៀសសឹកនៅតំបន់ដែលមានការប្រយុទ្ធនៅក្នុងអតីតកាលក៏លែងភ័យព្រួយហើយលែងរត់លូនទៀតដែរគេពុំមានលែនឋាននៅក្នុងក្រោមផ្ទះដោយកាលពីមុនទេគេមានទីកន្លែងសំរុំរបស់ពួកគេហើយដីធ្លីរបស់ពួកគេពេលនេះកំពុងតែឡើងថ្លៃខ្លាំងណាស់នៅទីកន្លែងមួយចំនួនដែលមុននេះជាដីដែលទីកន្លែងដែលគេរត់ចោលឥឡូវដីនោះគឺវាឡើងថ្លៃខ្លាំងមែនតើជាពិសេសនៅតំបន់ប៉ោយប៉ែតដែលគ្មានមនុស្សនៅតតសោះហើយឥឡូវនេះដីនោះបានคลายទៅជាកន្លែងប៉ុណ្ណឹងប្រជែងក្នុងការដំឡើងថ្លៃឬរហូតដល់មានចំនួនទៅលើបញ្ហាដីធ្លីទៀតផងចំណុចទី5ការបញ្ចប់សង្គ្រាមនាំមកនៅការបង្រួមបង្រួមជាតិឯកភាពទឹកដីទាំងស្រុងផ្ដល់ឱកាសមាសឱកាសពេជ្រសម្រាប់ឲ្យយើងប្រមូលផ្ដុំកម្លាំងមនុស្សកម្លាំងប្រាជ្ញាកម្លាំងទ្រព្យសម្បត្តិដើម្បីអភិវឌ្ឍសេដ្ឋកិច្ចសង្គមកាត់បន្ថយភាពក្រីក្ររយៈពេល20ឆ្នាំកន្លងផុតមកនេះយើងបានខិតខំបំផ្លាញចោលអាវុធរាប់សិបម៉ឺនដាប់កាត់បន្ថយចំនួនកងទ័ពរាប់ម៉ឺននាក់បន្ថយការចំណាយលើវិស័យការពារជាតិងាប់បង្កើនឲ្យការចំណាយលើវិស័យអប់រំវិស័យសុខាភិបាលនិងសង្គមកិច្ចវិញទាំងអស់នេះបានរួមចំណែកដល់ការរីកលូតលាស់នៃសេដ្ឋកិច្ចជាតិដែលធ្វើឲ្យយើងបានឆ្លងផុតពីប្រទេសដែលមានប្រាក់ចំណូលទាបទៅជាប្រទេសដែលមានប្រាក់ចំណូលមធ្យមកម្រិតទាបឆ្នាំ1998ប្រាក់ចំណូលរបស់ប្រជាជនកម្ពុជានៅពេលនោះមានប្រហែលជា200ដុល្លារឬក្រោម200ដុល្លារអាមេរិកបន្តិច
ប៉ុន្តែ20ឆ្នាំក្រោយប្រជាជនកម្ពុជាម្នាក់ម្នាក់មានប្រាក់ចំណូលរហូតទៅដល់1607ដុល្លារសហរដ្ឋអាមេរិកក្នុងម្នាក់ម្នាក់នេះគឺជាជោគជ័យដ៏ធំសម្បើមសម្រាប់ប្រជាជនកម្ពុជាហើយយើងមានមហិច្ឆតារុញប្រទេសរបស់យើងឲ្យคลายទៅជាប្រទេសដែលមានប្រាក់ចំណូលមធ្យមកម្រិតពស់នៅឆ្នាំ2030និងទៅជាប្រទេសដែលមានប្រាក់ចំណូលខ្ពស់នៅឆ្នាំ2050ពិតមែនតែខ្ញុំពុំមានសង្ឃឹមថាអាចនឹងរស់នៅរហូតដល់ឆ្នាំ2050ឬអាចរស់នៅដែរក៏ប៉ុន្តែវាចាស់ជ្រុលពេកក៏ប៉ុន្តែខ្ញុំនៅតែដាក់ចេញចាក់គោលវិស័យនោះជាមួយសហការីរបស់ខ្ញុំដើម្បីធ្វើជាផែនទីចង្អុលផ្លូវសម្រាប់នាំប្រទេសឈានឡើងតែសូមប្រាំផ្ញើទុកឲ្យហើយថាដើម្បីសម្រេចមហិច្ឆតានាំប្រទេសទៅកាន់ប្រទេសដែលមានប្រាក់ចំណូលខ្ពស់គឺទាមទារឲ្យមានសន្តិភាពដាច់ខាតត្រូវធ្វើឲ្យប្រទេសកម្ពុជាមួយតំបន់ត្រួតត្រាតែមួយដូចសពថ្ងៃទើបអាចទៅរួចហើយទៅសរុបមកយើងអនុវត្តដោយជោគជ័យនៅយុទ្ធសាស្ត្រ2គឺប្រែក្លាយតំបន់អភិវឌ្ឍតំបន់អតីតសមរភូមិទាំងអស់ឲ្យក្លាយទៅជាតំបន់អភិវឌ្ឍសូមបងប្អូនទាំងឡាយមើលទៅចុះទីកន្លែងដែលធ្លាប់វាយប្រយុទ្ធគ្នាកាលពីពេលមុនឥឡូវបានក្លាយទៅជាតំបន់ដាំដុះបានក្លាយទៅជាទីផ្សារបានក្លាយទៅជាសន្តិការបានក្លាយទៅជារោងចក្រអស់ហើយពិតមែនហើយនៃសេះសល់ចំណុចខ្លះដែលមិនទាន់ដោះមីនបានអស់ដែលរាជរដ្ឋាភិបាលកំពុងបន្តការខិតខំដើម្បីបំផ្លាញចោលក្របមីនតែលើសពី 90% ហើយដែលយើងសម្រេចបាននៅការប្រែក្លាយតំបន់អភិវឌ្ឍតំបន់សមរអតីតសមរភូមិដែលធ្លាប់តែប្រយុទ្ធគ្នាស៊ីសាច់ឈុតឈាមក្លាយទៅជាតំបន់អភិវឌ្ឍតំបន់ទាំងនោះដែលជាតំបន់ដាក់កម្លាំងធំវាយគ្នាតែឥឡូវក្លាយទៅជាតំបន់ក្លាយទៅជាទីផ្សារពួកគេកំពុងតែសប្បាយរីករាយជាមួយនឹងការអភិវឌ្ឍការទទួលផលសូមអ្នកទាំងឡាយកុំរំខានប្រជាជនកុំបង្កសង្គ្រាមរាំងជនតាមរវិកលរបស់ដែលហៅថាលទ្ធិប្រជាធិបតេយ្យឬសិទ្ធិមនុស្សដែលទីចុងបំផុតសូម្បីតែប្រទេសប្រជាធិបតេយ្យក៏ធ្លាប់បានកសាងកំហុសគឺគាំទ្ររដ្ឋបហាយោធារបស់លន់នល់សូមឲ្យអ្នកទាំងឡាយក្តាប់ឲ្យជាប់មេរៀនពីអតីតកាលប្រទេសមួយចំនួនក្តាប់ឲ្យជាប់មេរៀនពីអតីតកាលកុំកសាងកំហុសលើកទី3កំហុសលើកទី1
អ្នកតាំងខ្លួនជាប្រទេសប្រជាធិបតេយ្យតែអ្នកបានគ្រប់គ្រងរដ្ឋបហាយោធាតើនោះជាលទ្ធិប្រជាធិបតេយ្យឬក៏ជាលទ្ធិយោធានិយមឯទី2អ្នកធ្លាប់បានគ្រប់គ្រងប៉ុលពតដែលសម្លាប់មនុស្សដោយគ្មានបានគិតគូរអំពីសិទ្ធិមនុស្សនោះទេអ្នកបានគ្រប់គ្រងពួកគេឲ្យនៅអង្គុយនៅអង្គការសហប្រជាជាតិរយៈពេល12ឆ្នាំដូច្នេះសង្ឃឹមថាប្រទេសទាំងនោះនឹងមិនធ្វើកំហុសលើកទី3ដែលដាក់ទណ្ឌកម្មចំពោះអ្នកដែលបានខិតខំរក្សាសន្តិភាពខិតខំរក្សានៅសេចក្តីសុខនិងអាយុជីវិតរបស់ប្រជាជនដើម្បីធានាដល់ការអភិវឌ្ឍនោះទេសូមបញ្ជាក់ឡើងវិញជាង 90% នៃតំបន់អតីតសមរភូមិពេលនេះសូមអញ្ជើញទៅលេងទីកន្លែងនោះរាប់ទាំងតំបន់នោះคล้ายទៅជាសមន្ទេសចរដ៏មានការតាក់ទីដ៏មានការតាក់ទីឯយុទ្ធសាស្ត្រទី2យើងបានប្រែคล้ายតំបន់ព្រំដែនទាំងអស់ឲ្យទៅជាព្រំដែនសន្តិភាពមិត្តភាពសហប្រណត្តកានិងការអភិវឌ្ឍរួចស្រេចទៅហើយយើងមានព្រំដែនជាប់ជាមួយប្រទេសវៀតណាមយើងមានព្រំដែនជាប់ជាមួយព្រះរាជាណាចក្រថៃយើងមានព្រំដែនជាប់ជាមួយនឹងសាធារណរដ្ឋប្រជាធិបតេយ្យប្រជាប្រដ្ឋតំបន់ព្រំដែនទាំងនោះកាលពីពេលមុនគឺជាតំបន់ដែលមានការប្រយុទ្ធដោយខ្មែរនិងខ្មែរគ្នាឯងឬដោយខ្មែរជាមួយនឹងប្រទេសជិតខាងប៉ុន្តែឥឡូវតំបន់ទាំងនោះកំពុងคล้ายទៅជាតំបន់ដែលមានសន្តិភាពមិត្តភាពសហប្រណបត្តិការនិងការអភិវឌ្ឍនោះហើយជាចំណុចជាយុទ្ធសាស្ត្រដែលយើងដាក់ចេញបន្ទាប់ពីការអនុវត្តដោយជោគជ័យនៃនយោបាយឆ្នះឆ្នះចំណុចទី6បញ្ចប់បានសង្គ្រាមកម្ពុជាបានចូលរួមចំណែកក្នុងការពង្រឹងសន្តិភាពក្នុងតំបន់និងចូលរួមដោះស្រាយកិច្ចការអន្តរជាតិក្នុងតំបន់របស់យើងយើងបានចូលរួមនៅក្នុងក្របខ័ណ្ឌអាស៊ាននៅក្នុងក្របខ័ណ្ឌអនុតំបន់មានមហាអនុតំបន់មេគង្គមានអិចម៉ិចមាន CLMV មាន CLV ហើយយើងមានយន្តការមេគង្គឡាងឆានយើងមានយន្តការមេគង្គជប៉ុនយើងមានយន្តការមេគង្គកូរ៉េខាងត្បូងយើងមានយន្តការមេគង្គសហរដ្ឋអាមេរិកយើងធ្លាប់បានធ្វើជាប្រធានអាស៊ាន2ដងរួចមកហើយដោយរອບ
ទាំងការចូលទៅក្នុងកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីនិងកម្រិតប្រជុំអាស៊ីបូព៌ាយើងបានចូលរួមនៅក្នុងក្របខ័ណ្ឌនៃកិច្ចប្រណិប័តការជាអន្តរជាតិដោយបញ្ជូនកងកម្លាំងរក្សាសន្តិភាពទៅកាន់ប្រទេសជាច្រើនដូចជាបច្ចុប្បន្នយើងមានកងទ័ពរបស់យើងនៅស៊ូដង់ខាងត្បូងលីបង់ម៉ាលីនិងអាហ្វ្រិកកណ្ដាលហើយមុននេះយើងមាននៅឆាតផងដែរយើងបានខិតខំដោយការទទួលខុសត្រូវហើយក្នុងឆ្នាំ2020នេះយើងនឹងធ្វើម្ចាស់ផ្ទះនៅក្នុងក្របខ័ណ្ឌនៃការប្រជុំកំពូលអាស៊ីអឺរ៉ុបនៅទីក្រុងភ្នំពេញចំណុចទី7អស់សង្គ្រាមនៅកម្ពុជាវិនិយោគិននិងទេសចរបរទេសក៏ចូលមកដាក់បណ្ដាក់ទុនយ៉ាងច្រើនសន្ធឹកសន្ធាប់នៅកម្ពុជាឥឡូវទំហំពាណិជ្ជកម្មរបស់កម្ពុជាកើនឡើងរហូតទៅដល់ប្រមាណ25,000,000,000ដុល្លារសហរដ្ឋអាមេរិកដែលនោះក្នុងនោះកម្ពុជាបាននាំចេញប្រមាណ12,000,000,000ដុល្លារសហរដ្ឋអាមេរិកពីចាប់ផ្ដើមសូនទេសចរឥឡូវនេះទេសចរមកលេងកម្ពុជាប្រមាណ76,000,000នាក់ហើយសង្ឃឹមថានឹងកើនឡើងច្រើនថែមទៀតនោះហើយជាជោគជ័យនៃរបស់ដែលហៅថានយោបាយឈ្នះឈ្នះដែលជារបស់យើងទាំងអស់គ្នានឹងត្រូវខិតខំរក្សាឲ្យខាងតែបាទខ្ញុំនិយាយច្រើនពេកហើយខ្ញុំដឹងថាអ្នកទាំងអស់គ្នាជាពិសេសកងទ័ពត្រូវឈរយូរណាស់ក៏ប៉ុន្តែកងទ័ពបើមិនចេះឈរគេមិនហៅថាកងទ័ពទេតែយ៉ាងណាក៏ដោយខ្ញុំសូមយកឱកាសនេះថ្លែងនូវការអរគុណសាជាថ្មីម្ដងទៀតចំពោះសម្ដេចបជ័យសេនាទៀបាញ់ដែលបានដឹកនាំស្រាវជ្រាវក្នុងនោះមាននាយឧត្តមសេរីនិបសវត្តដែលបានស្រាវជ្រាវយ៉ាងល្អិតល្អន់ហើយនឹងបន្តស្រាវជ្រាវតទៅទៀតសូមបីតែចំណុចដែលខ្ញុំនិយាយនៅថ្ងៃនេះក៏អាចនឹងคลายទៅជាចំណុចដែលយកទៅឆ្លាក់នៅលើថ្មនៅពេលនោះថាជាថ្ងៃសម្ពោធនៅទីនេះដែរដើម្បីទុកឲ្យក្មេងចំនួនក្រោយគេសិក្សាសូម្បីតែតាមសកលវិទ្យាល័យវិទ្យាល័យនានាក៏អាចមករកកន្លែងនេះធ្វើជាទីកន្លែងនៃការសិក្សាពាក់ព័ន្ធទៅនឹងដំណើរជាតិកម្ពុជារបស់យើងខ្ញុំមិនមែនឲ្យយកឲ្យចាត់ទុកខ្ញុំជាអតិទេពអ្វីនោះទេប៉ុន្តែអ្វីដែលសំខាន់តួអង្គពាក់ព័ន្ធនៅក្នុងរឿងនេះគឺមានខ្លួនខ្ញុំនៅទីនោះច្រើនខ្ញុំមិនមែនជាមនុស្សបុគ្គលនិយមទេក៏ប៉ុន្តែខ្លួនខ្ញុំនិងពរិយាបានផ្សារភ្ជាប់ជាមួយនឹងទឹកដីនេះតាំងពីភាពកំសត់កំរជំរៀងមួយបទដែលទៅនឹងចេញថ្មីលេខិតសម្បុតដែលពិបាកសរសេរបំផុតបញ្ជាក់ពីអត្តន័យដ៏លំបាកបំផុត
នៃការសម្រេចចិត្តនៃការចាក់ចេញទាំងទឹកភ្នែកដើម្បីយកជីវិតធ្វើដើមទុនរំដោះប្រជាជាតិកម្ពុជារបស់យើងអរគុណចំពោះការគាំទ្រទាំងអស់របស់ប្រជាជនអរគុណសម្រាប់ការចូលរួមអរគុណចំពោះបងប្អូនជនរួមជាតិដែលថ្ងៃនេះគឺជាមានកម្ដៅថ្ងៃស្អែកទើបតិចប៉ុន្តែថ្ងៃនេះក្តៅបន្តិចហើយសូមអញ្ជើញសប្បាយរីករាយ3យប់3ថ្ងៃរំលេងកំសាន្តតាមចិត្តនៅទីនេះគឺសប្បាយទាំងអស់គ្នាចុងបញ្ចប់ជូនពរអ្នកចូលរួមទាំងអស់សូមទទួលបានសេចក្តីសុខសេចក្តីចម្រើននិងជោគជ័យហើយជាមួយនឹងការប្រកាសសម្ពោធដាក់ឲ្យប្រើប្រាស់នៅវិមានឈ្នះឈ្នះក៏ដូចជាមហាវិថីនិងស្ពានឈ្នះឈ្នះគឺស្ពានប្រេកភ្នៅរបស់យើងនេះខ្ញុំសូមជូនពរឲ្យអ្នកទាំងអស់ដែលចូលរួមនៅទីនេះជួបប្រទះនឹងពុទ្ធពរនិងពរទាំង5ប្រការអាយុវណ្ណៈសុខៈពលៈនិងបដិភេនៈកុំបីគ្នាគ្នាឆ្លើយសូមអរគុណជាយោព្រះរាជាណាចក្រកម្ពុជា